បងប្អូនអាងភ្លើងហ្នឹងហើយអាងភ្លើងល្ងាទៅជែកពេកបងប្អូននៅវត្តភ្នំដាច់ហើយបងប្អូនជែកមែនទែនធ្លាប់អត់បងប្អូននេះបើបានតលោកដុតមកដុំពីដុំអីដល់អស់ទោះហើយហ្មងបងប្អូនThank you.
នៅរដងដែរមានទេតាមានស្វាដែរអត់ទេyou
បាទសូមគោរពនិងជម្រាបសួរទៅដល់បងប្អូននៅក្នុងម្ដាយ YouTube ទាំងអស់គ្នាបាទនេះជាទេសភាពនៅក្នុងវត្តភ្នំដាច់ទាំងមូលបងប្អូនបាទគឺបងប្អូនបានឃើញពីខាងដើមស្រាប់ហើយថាទេសភាពនៅវត្តភ្នំដាច់នេះសិតតែព្រៃទេបងប្អូនពិតជាស្អាតស្អាតមែនទែនបាទខ្ញុំមកសារ៉ានៅនេះមកយប់គឺមានសភាពថាស្អាតស្អាតមែនទែនបងប្អូនមានអារម្មណ៍ថាស្រស់ស្រាយបាទហ្នឹងហើយខាងក្រោយនេះជាកន្លែងដង្កល់ព្រះហ្នឹងហើយតែធ្វើអត់ទៅដូចទេបងប្អូននៅខ្វះថាការច្រើននៅក្នុងការកសាងអញ្ចឹងណាបងប្អូនបាទអញ្ចឹងគឺអត់មានអីច្រើនទេបងប្អូនខ្ញុំមកធ្វើចំហាន់នៅវត្តភ្នំដាច់នាំយកទៀនបងប្អូនមនុស្សធម៌អ៊ំពូមីងបងប្អូនអ៊ំពូមីងបងប្អូនមនុស្សធម៌ដែលគាត់ធ្វើបុណ្យក្នុងវត្តភ្នំដាច់នេះយកមកធ្វើបុណ្យជូនប្រគេនលោកព្រះគុណព្រះចៅអនុគុណវត្តភ្នំដាច់នេះអញ្ចឹងក៏ឈៀតខពីសកម្មភាពនៅទីឃ្លាវត្តភ្នំដាច់នេះចែកជូនបងប្អូនឲ្យបានឃើញពីទេសភាពមើលកំសាន្តលេងអញ្ចឹងណាបងប្អូនបាទហ្នឹងហើយក៏ខ្ញុំក៏សូមពាវនាទៅដល់បងប្អូនសប្បុរសជនឬក៏បងប្អូនញាតិញោមពុទ្ធបរិស័ទដែលមានចិត្តមានសទ្ធាជាថ្លាដែលជួយមានចិត្តធ្វើបុណ្យឬចង់កសាងវត្តអីបងប្អូនមានសទ្ធាជាថ្លាសូមជួយកសាងវត្តភ្នំដាច់របស់ខ្ញុំបាទផងហ្នឹងហើយដើម្បីឲ្យមានសភាពស្អាតស្អាតហើយជាកន្លែងគោរពបូជាណាមួយស្រុកព្រៃបងប្អូនស្រុកព្រៃគឺរៀងយ៉ាប់បន្តិចហើយបងប្អូនណាមានសភាពខ្វះខាតច្រើនអញ្ចឹងណាបងប្អូនបាទចំពោះវីដេអូនេះគឺអត់មានអីច្រើនទេបងប្អូនហើយខ្ញុំក៏សូមអរគុណចំពោះម្ចាស់ទៀនដែលគាត់បានធ្វើបុណ្យមកកាន់វត្តភ្នំដាច់បាទខ្ញុំជូនពរម្ចាស់ទៀនទទួលទៀនមានបានសុខភាពល្អក៏មានជំងឺមកបៀតបៀនជួយស្កាត់គ្រប់ពេលបាទជាវីដេអូនេះគាត់ថតពីសកម្មភាពទេសភាពវត្តភ្នំដាច់ទេបងប្អូនអញ្ចឹងខ្ញុំក៏សូមអរគុណច្រើនការមកកាន់ការមកតាមដានណា channel ទូចបាទ channel សុកស្រែបិទអាវពាក់ដូចអដែលដែលទេបងប្អូនលេងបានផ្លាស់លេងបានអីអស់ហើយអញ្ចឹងក៏សូមអរគុណច្រើនណាស់ស្រាប់បងប្អូនច្រើនដែលតាមតែងតែនិយមតាមដានណា channel ទូចបាទចាំទទួលពរឲ្យបងប្អូនជួបតែសុខភាពល្អនៅក្នុងឆ្នាំថ្មីឆ្នាំ2022នេះបាទរស់ស៊ីហេងហេងរស់ទទួលទានមានបានគ្រប់ក្រុមគ្រួសារកុំឲ្យមានជំងឺមកបៀតបៀនបាទ
ជូនពរលោកពុកអ្នកម្ដាយក៏មានជំងឺបៀតបៀងគ្រប់គ្រប់ក្រុមគ្រួសារបាទសូមជម្រាបលានិងសូមអរគុណចាំជួបគ្នានៅវេលាអូវៈក្រោយទៀតបាទសូមអរគុណច្រើនបាទ